សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកចបបានសម្រេចដំកល់សំណុំរឿងអ្នកធ្វើយុទ្ធនាការម្រាមដៃស្អាតចំនួន3រូបក្នុងចំណោម5រូបទុកជាបានការដដែលកចបបានសម្រេចចោទប្រកាន់លោកជាជីវលោកថោងសារឿននិងលោកក្រួយកំសាំងពីបទរារាំងពលរដ្ឋមិនឲ្យចេញទៅបោះឆ្នោតហើយអ្នកទាំង3ត្រូវពិន័យជាប្រាក់10លានរៀលប៉ុន្តែកោចបបានទម្លាក់ចោលបទចោទប្រកាន់លើសកម្មជន2នាក់ទៀតរួមមានលោកថោងសារឿននិងលោកបើតាំងប្រធានកោចបលោកសឹកប៊ុនហុកបានប្រកាសនៅក្នុងសវនាការកាលពីថ្ងៃទី8ខែសីហាថាមូលហេតុដែលនាំឲ្យមានការចោទប្រកាន់នេះគឺដោយសារយុទ្ធនាការម្រាមដៃស្អាតធ្វើឲ្យសញ្ញាឆ្នោតមិនបានការកើនឡើងរហូតដល់ 70%នៅមុនថ្ងៃបោះឆ្នោតសកម្មជនបកសង្គ្រោះជាតិទាំង5រូបនេះបានបង្ហោះរូបភាពលើកម្រាមចង្អុលដៃលើបណ្ដាញសង្គម Facebook ដែលជានិមិត្តរូបនៃការធ្វើពហិការមិនចេញទៅបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាក្រុមអ្នកឃ្លាំមើលការបោះឆ្នោតអះអាងថាការបង្ហោះសារអំពាវនាវកុំឲ្យពលរដ្ឋចេញទៅបោះឆ្នោតតាមបណ្ដាញសង្គម Facebookគឺជាសិទ្ធិក្នុងការបញ្ចេញមតិរបស់ពលរដ្ឋប៉ុណ្ណោះហើយថាការពិន័យជាប្រាក់ដល់ច្រើនសន្ធឹកសន្ធាប់ដល់សកម្មជនបកសង្គ្រោះជាតិទាំងនោះកាន់តែបង្ហាញឲ្យឃើញពីការដឹកនាំដល់ផ្ដាច់ការនៃរបបលោកហ៊ុនសែន